បបណៃពេងវ៉ានីឡាបានដាក់ចំកណ្ដាលមកអ្នកសិល្បៈចំនួនក្រៅមួយចំនួនដែលមានសមត្ថភាពខ្វះចំណុចសំខាន់សំខាន់ទាំងនេះបងប៉នជាទីគ្រប់រອບអានពពន់ជួយនិងកញ្ញាវ៉ានីឡាដែលត្រូវបានគេស្គាល់ថាជាតារាចម្រៀងនិងតារាសម្ដែងម្នាក់ដែលមានឈ្មោះបំលែងនៅក្នុងមួយរយៈចុងក្រោយនេះកំពុងតែអង្រួននៅលើវិស័យសិល្បៈ នឹងកំពុងតែទទួលបាននូវការចាប់អារម្មណ៍និងការគ្រប់គ្រងយ៉ាងខ្លាំងនៅក្នុងពេលបច្ចុប្បន្នរហូតមកទុននឹងពេលពេលនេះកញ្ញាវានីឡានៅតែធ្វើឲ្យហ្វេនៗជាពិសេសអ្នកប្រាប់ប្រាណបណ្ដាញសង្គមជាច្រើនទទួលបាននូវការពេញចិត្តនិងសរសើរជាមួយនឹងសមត្ថភាពនឹងទេពកោសលរបស់នាងជាបន្តបន្ទាប់រហូតមកទុននឹងពេលនេះគឺកញ្ញាកំពុងតែ ជឿនមកដល់នូវភាពជោគជ័យជាបន្តបន្ទាប់ប៉ុន្តែអ្នកសិល្បៈរូបនេះនៅពេលថ្មីៗបែកជាឫសគល់អ្នកសិល្បៈចំនួនក្រៅទៅវិញក្រៅពេលដែលវ៉ានីឡាធ្វើការឫសគល់ចំចំចំពោះអ្នកសិល្បៈចំនួនក្រៅរួចហើយនេះធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គមនានានឹងបានបញ្ចេញមតិដូចនោះថាដូចនោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត ជាការបន្តជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនប្រកាសជាបានជ្រាបហើយពពាន់ជាមួយនឹងតារាសម្ដែងនិងតារាចម្រៀងល្បីឈ្មោះគឺកញ្ញាវ៉ានីឡាជាមច្ចៈបតមនុស្សបងធុញវល់វិញបានទេនៅក្នុងពេលនោះផងដែរដោយសារតែមានសមត្ថភាពទឹកដមសំៀងពិរោះរណ្តំអមជាមួយនឹងសម្រស់ស្រស់ស្អាតនិងមានប្រាជ្ញាភាពខ្លាំងទទួលបានក្នុងការស្រឡាញ់គ្រប់គ្រងយ៉ាងច្រើនសន្តិសុខសន្ធោពអំពីសំណាក់មហាជន ទូទាំងប្រទេសយ៉ាងណាមិញក៏ស្រាប់តែករិល័យកាលពីពេលថ្មីថ្មីនេះមហាជនជាច្រើនមានការផ្ជាផ្អល់ខ្លាំងនៅសុកសុកវ៉ានីឡាបានដាក់ចំចំទៅកានអ្នកសិល្បៈចំនួនក្រៅបែបនេះថាតាមខ្ញុំគិតគឺខ្មែងខ្មែងចំនួនក្រៅភាពតូចតួយគាត់នឹងមានសមត្ថភាពតែគាត់ខ្វះការគោរពចំពោះអ្នកតន្ត្រីខ្សោយសិលត្រឧទាហរណ៍តោចមួយនេះដូចជាពេលដែលគាត់ ចូលរួមការងារជាមួយនឹងមនុស្សដែលធំជាងគាត់គឺមិនថាតែសិល្បៈឬក្រុមការងារគ្រាន់តែជម្រាបសួរគេតើធ្ងន់ត្រង់ណាស់ណាហើយសូមប្តីតែម្ដាយរបស់អ្នកសិល្បៈក៏គាត់នឹងហ្នឹងមិននិយាយពាក្យណាសុខស្ដីដែរគឺគាត់គ្រាន់តែនិយាយពាក្យថាសុខស្ដីដាក់ដែរតែងដែលគេនឹងអាយុ30 40 50ជាងទៅហើយហើយពស់គាត់នឹងเติបតែ10ជាង ឬក៏20ស្ដាងតែប៉ុណ្ណោះបើខ្ញុំវិញសូមប្ដីតែនៅក្នុងចំណោមអ្នកសិល្បៈរាមច្មងនិងនិយាយច្រានក៏ខ្ញុំមិនហ៊ាននិយាយផងយ៉ាងណាក៏ដោយគំថាឡើយងើបដារអង្គយដូចនៅក្នុងបន្ទប់មានតែខ្លួនឯងម្នាក់បើមិនជិះប្អូនគិតថាប្អូនមានចរិតចង់ទៅអឺរ៉ុបគេនឹងអត់ប្រាភាសាជម្រាបសួរតែសូមប្អូនយើងគ្រាន់តែទៅមើលប្រទេសជិតខាងផង គេនៅដល់ថ្នាក់កើតនៅបរទេសក៏គេចេះលើកដៃចុះសម្ពាសជំរាបសួរដែរនិយាយរួមទៅភាសាទុនพลុនគឺគេនៅតែមានរៀនមើលឯងផងណាកូនគេកូនយើងការលើកឡើងរបស់កញ្ញាវ៉ានីឡាបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយនាងបានលើកឡើងចំពោះអ្នកសិល្បៈចំនួនក្រោយមួយចំនួននោះដោយចំណោះពលរដ្ឋនេះមានបំណងដើម្បីទៅទัวបាននូវពលរដ្ឋថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like